ប្អូនថ្ងៃនេះខ្ញុំឲ្យមើលបងប្អូនឡានដែលដូរលើករបស់យើងហ្នឹង29ដងណាបងប្អូនណា29ដងណា29ដងឬមើលសម្លេងឡានណាបងអើមើលសម្លេងឡានហើយដកម៉ាកេមើល29ដងប្រើ Pixel Cambodia រហូតហើយថែទាំពូទៅវិញទាំងអស់បងប្អូនណានេះបងប្អូនមើលណាហើយគឺថាសម្លេងអីអីនេះគឺថាអែមមែនតើបងប្អូនស្ដាប់សម្លេងសឹងដូចឡានថ្មីដាក់មិចនៅហ្នឹងដូចឡានថ្មីហើយនេះម្ចាស់នៅហ្នឹងបងបងបាយដូរកន្លែងខ្ញុំលើកលើកទីម៉ានហើយលើកទីម៉ាន ទី29ហើយ លើកទី29ដងហើយណាហើយ29ដងឥឡូវឡានហ្នឹងម៉ានគីឡូហើយបងម៉ានម៉ាន មើលសិនវាចូល ម៉ានម៉ានគីឡូហើយបង ចូល30 29ម៉ឺន 29ម៉ឺនណា គីឡូ នេះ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 29ម៉ឺននេះ29ម៉ឺនអឺ4600 683អញ្ចឹងចង់ជំរាបថាដូរលើកហ្នឹងបាញ់រត់បានម៉ានគីឡូថ្ងៃលើកហ្នឹង 11000គីឡូ 11000គីឡូណាបងអើយ អត់ដងលើសមានលើស ហើយជន់ទៅមានប្រែប្រួលសម្លេងទេបង អឺដូចជាមានប្រែប្រួលទេផង អត់មានប្រែប្រួលអីទេអញ្ចឹងមានន័យថាបងដូរ full service នៅនេះ3ដងហើយនេះលើកទី3ហ្នឹងបងណាអញ្ចឹងការថែទាំនៅ KK Lube Express សម្រាប់អតិថិជននេះឡាននេះឆ្នាំ2018 18 ឆ្នាំ2018ហ៎បងប្អូនណា ឆ្នាំហើយ 7ឆ្នាំហើយដែលថែទាំនៅ KK បើដូរប្រេងតែ Twister មកមុខឯងបង ណាដូរតែហ្នឹងឯងកាលមុនខ្ញុំទៅដូរតូតាលើទៅមើលទៅជាការតម្លាក់ចោល បាទហ្នឹងហើយឥឡូវគាត់នេះជាការពិតរបស់គាត់អ្នកនិយាយខ្ញុំក៏មិនមែនជាអ្នកអីដែរគាត់ចង់ឲ្យបងប្អូនដឹងហើយចង់បង្ហាញបងប្អូនឈុតប្រេងណាបងប្អូនណានេះឈុតប្រេងដែលគាត់ដល់ប្រើដំបូងតាំងពី2018គឺគាត់ប្រើ10 30 10 30 CK4 ណាបងប្អូនណា10 30 CK4 ដែលចំប្រសុទ្ធតែម្ដងបងប្អូនចា៎ហើយបងប្អូនថែទាំត្រឹមត្រូវគឺមិនងាយខូចទេនេះបងប្អូនណាមិនងាយខូចទេដោយសារអីយើងប្រើប្រេងម៉ាស៊ីនម៉ាសុទ្ធចំម៉ាសុទ្ធបងប្អូននេះ pick up ចំ pick up មកបងប្អូនណាហើយ API CK4 ហ្នឹង compression ឆេះដោយសម្ពាធអញ្ចឹងបងប្អូនត្រូវដឹងថារូបមន្តដែលយើងប្រើគឺយើងប្រើត្រឹមត្រូវទៀងទាត់ណាបងប្អូនណានេះនេះគឺយើងដាក់បធូគ្រប់ឡានតាំងពីឆ្នាំ2018បន្ទាប់មកគាត់អត់ទាន់ប្រើនោះទេគាត់ប្រើនេះចាប់ពី80000គីឡូឡើងគាត់ប្រើនេះគាត់ប្រើ5ខ្សែព្រោះគាត់ជន់មួយខែគាត់ជួនកាលមួយខែជាង10000គីឡូបាត់អញ្ចឹងគាត់ប្រើ5ខ្សែ CJ4 ណាបងប្អូនណាអញ្ចឹងបន្ទាប់មកគឺគាត់នេះគាត់ប្រើប្រេងលាងរៀងរាល់20000គីឡូរៀងរាល់20000គីឡូរៀងរាល់20000គីឡូគាត់លាង2ដបរៀងរាល់20000គីឡូគាត់លាង2ដបគេហៅថា flushing oil គាត់ប្រើ concentrate flushing oil 2ដបហើយយើងមិនចាំបាច់ចាំប្រើ premium flushing oil ប្រហូរប្រេងចាស់ចេញដាក់ប្រេងតាមចំណុះទេហើយតម្រងប្រសុទ្ធគេដូររៀងរាល់20000គីឡូដែរណា20000ទៅ30000គេឲ្យលើសទេហើយអញ្ចឹងបិចគាត់ងាយខូចហើយទឹកស្អំ2ឆ្នាំក៏ដូរក្បត់ចោលដែរទឹកស្អំហើយ air ម៉ាស៊ីន16000អី15000ក៏ដូរចោលចឹងការថែទាំបែបហ្នឹងគឺអត់ងាយខូចទេហើយចំពោះដូរតម្រងប្រអប់លេខប្រេងប្រអប់លេខនេះគឺយើងដូរ3ដងហើយតម្រងប្រអប់លេខដូរ3ដងហើយអញ្ចឹងតែ40000 50000គេដូរទៅលើតែប្រេងប្រអប់លេខទេមិនទាន់ដូរនេះទេអញ្ចឹងយើងបញ្ឆេះ15នាទីនេះបងប្អូនណាអញ្ចឹងបងប្អូនដែលចង់បានកន្លែងថែទាំដូរប្រេងពិតប្រាកដបងប្អូនអាចអញ្ជើញមកការ៉ា KK Lube Express ម្ដុំបរិយាកាឡានិងសាខាទី2នៅលើផ្លូវ598គេហៅ KK Lube Express សាខា598យើងធ្វើតាំងពីអត់ទាន់មានជាវរហូតដល់បើកសាខាបន្ថែមភ្ញៀវរាប់ម៉ឺននាក់រាប់ម៉ឺនឡានណាបងប្អូនណាសម្រាប់បងប្អូន Ford មកទទួលសេវានៅ KK Lube Express ទាំងពីរសាខាសាខាបរិយាកាឡានិងសាខា598គឺអត់មានខកចិត្តខកបំណងទេចំណាយគេហៅថាចំណេញទាំងគេហៅថាលុយអឺប្រេងក៏សំចៃសំចៃទាំងស៊ីមសុទ្ធសំខាន់គឺអត់មានការជួសជុលខូចបងប្អូនខ្លះប្រើប្រេងប្រើឡានដល់តំបានគេហៅថា100000គីឡូជាងរត់អញែអញ៉ៃធ្លាក់ហើយធ្លាក់អីបងប្អូនត្រូវដឹងថាអាហ្នឹងមកពីប្រើប្រេងអត់ត្រូវអញ្ចឹងបងប្អូនប្រើប្រេងត្រឹមត្រូវបងប្អូនឃើញឡានហ្នឹង30,000គីឡូគឺអត់ធ្លាក់ទេអញ្ចឹងបងប្អូនត្រូវដឹងនេះនេះតែយើងនិយាយអីនៅហ្នឹងមនុស្សនៅហ្នឹងម្ចាស់នៅហ្នឹងភូតអត់បានទេអញ្ចឹងបងប្អូនអាចអញ្ជើញមកបងប្អូន comment សួរបើមានសំណួរអីទៀតរបៀបថែទាំយ៉ាងម៉េចចំពោះ pick up គ្រប់ប្រភេទ Toyota Rally Isuzu D-Max ដូចគ្នាបងប្អូនណាយើងមានឡានច្រើនណាស់រាប់ម៉ឺនឡានដែលគេមកដូរនៅ KK មួយថ្ងៃដូរជាង20ឡានមិនមែនលេងលេងទេដោយសារតែគុណភាពដែលខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាគុណភាពមិនមែនយើងដូរព្រាវព្រាវអត់ដឹងទេបើថា5 30ឥឡូវយក5 30មក5 30យក5 30មក5 30មកសុទ្ធ5 40មកសុទ្ធទេអញ្ចឹងបងប្អូននេះ សម្រាប់បងប្អូននេះវា5 40បងប្អូននេះចុងក្រោយគេនេះ diesel ចំនេះ5 40 CK4 បងប្អូនណាអញ្ចឹងបងប្អូនត្រូវដឹងថាអានេះយើងមិនបាច់ចាំដល់5 40 CK4 ទេនេះដល់មាន5 30ណែមាន5 30ប៉ុន្តែប្រភេទដែលគាត់ដឹកធ្ងន់ខ្ញុំអត់ប្រើ5 30ទេខ្ញុំប្រើ10 30នេះខ្ញុំចង់ជម្រាបបងប្អូនអញ្ចឹង5 30សាំងយកមកតិចមើលអញ្ចឹងបងប្អូនត្រូវដឹងថា5 30សាំងផ្សេង5 30គ្រាន់តែប៉ុណ្្នឹងប្រហែលមុខបងប្អូនគ្រាន់តែម៉ាស៊ីនម៉ាសុទ្ធ មាន5 10 40មាន20 50មកកោកពីរកោកទៀតអញ្ចឹងបងប្អូនត្រូវដឹងថាអឺខ្ញុំមិនមែននិយាយថាអ5 30ផ្សេងបងប្អូនទេតែខ្ញុំបញ្ជាក់ថានេះ5 30 SP បងប្អូនគេ SP អក្សរលឿងលឿង SP មានន័យថា sparkling ឆេះដោយសម្ពាធ A B C D រហូតដល់ P API SN អីចឹងទៅ SP បងប្អូន P ចុងក្រោយដល់ក្រោយចេញ SA ទៀតចុងក្រោយនឹងទៀតអញ្ចឹងឲ្យតែ S នេះគឺឆេះដោយឆេះដោយផ្កាភ្លើងដោយសារឆេះដោយប៊ូស៊ីអញ្ចឹងកុំយកឡានប្រេងម៉ាស៊ីនសាំងដែលមាន API S ដើមខាងមុខយកទៅដាក់ឡានម៉ាស៊ុតអត់ត្រូវទេឆេះទៅមានកំណកអត់អត់ឆេះចំហេះដូចគ្នាទេដល់នេះ530ឃើញទេ C គេដាក់ diesel ប៉ុណ្ណាណីបងប្អូនឃើញប៉ុណ្ណាណីអញ្ចឹងបងប្អូនមានឡានម៉ាស៊ុតកុំយកអាបថុយទៅដាក់អឺដាក់ជាមួយប្រេងម៉ាស៊ីនឡានសាំងដែលថាដាក់សាំងក៏បានម៉ាស៊ុតក៏បានអត់ទេបងប្អូនបងប្អូនមានឡានទំនើបម៉ាស៊ុត pick up បងប្អូនឡានម៉ាស៊ុតយកដាក់ម៉ាស៊ុតសាំងយើងដាក់សាំងបានវាមិនងាយខូចមិនងាយធ្លាក់ដូចឡាននេះចឹងយើងប្រឆេះ15នាទីហើយយើងច្រាលចោលម៉ាស៊ីនតាក់ដូអីដំណើរការបានល្អណាស់បងប្អូនមិនបាច់ភ័យខូចទេបាទថ្ងៃនេះមានវីដេអូមានតែប៉ុណ្ណឹងចង់ឲ្យបងប្អូនដឹងថា Ford នេះថែទាំនៅ KK Lube Express តែមួយ brand Twister Cambodia 2.2នេះ Ford 2.2នេះដូរទាំងប្រេងប្រអប់លេខតម្រងប្រអប់លេខប្រេងប៉ុងមុខប៉ុងក្រោយអូតូកាប់តាតែមួយ brand នេះ Twister Cambodia ណាបងប្អូនណាបាទសូមអរគុណតែប៉ុណ្ណឹងទេបាទ។